បាទសួស្តីបងប្អូនហើយនៅថ្ងៃនេះគឺខ្ញុំចង់ចែកចំណេះដឹងមួយពាក់ព័ន្ធជាមួយនឹងការអឺដាក់អូតូអ៊ីនវាយក្រុមបងប្អូនណាបាទហើយឥឡូវខ្ញុំសូមចុចចូលក្នុង Facebook បែបនេះបាទអញ្ចឹងបន្តមកទៀតបងប្អូនចុចចូលកន្លែង profile ខាងលើបងប្អូនណាបាទចុចចូលមកក្នុងហ្នឹងដើម្បីភ្ជាប់ជាមួយនឹង page បងប្អូនណាបាទហ្នឹងហើយបាទខ្ញុំសូមចុចចូលរក page បាទ page ខ្ញុំមួយនេះចោះបងប្អូនបាទអញ្ចឹងបងប្អូនដែលថាគាត់មាន page ធំធំអីគឺគាត់អាចដាក់ភ្ជាប់ជាមួយនឹងក្រុមរបស់បងប្អូនហើយបងប្អូនត្រូវតែជា admin ដែលគ្រប់គ្រងក្រុមនឹងដែរអញ្ចឹងបងប្អូនណាបាទហ្នឹងហើយហើយសម្រាប់បងប្អូនដែលថាគាត់អ្នកដៃថ្មីគឺគាត់ប្រហែលជាអត់ទៅយល់ទេបងប្អូនណាបាទហ្នឹងហើយប៉ុន្តែសម្រាប់បងប្អូនខ្លះទៀតដែលថាគាត់ប្រើ Facebook យូរគាត់នឹងដឹងហើយបងប្អូនណាបាទនេះឥឡូវវាក៏ពងតែធ្វើការលោកដូចសារ Wi-Fi <laughs> នៅខាងខ្ញុំវិញរៀងស្អាតដែរអញ្ចឹងបងប្អូនណាបាទអញ្ចឹងបងប្អូន ហើយបន្តបន្តបងប្អូនចុចចូលត្រៃ3បាទចុចចូលអាឡៃត្រៃ3នៅខាងលើហ្នឹងបាទហើយយើងចុចចូលពាកក្រប់បាទចុចចូលនៅក្នុងក្រប់ហ្នឹងដើម្បីស្វែងក្រប់មើលក្រប់យើងហ្នឹងហីបងប្អូនបាទបាទឥឡូវក្រប់ខ្ញុំគឺនៅត្រង់នេះបាទនេះមួយនេះพบសៀសេរីហ្នឹងខ្ញុំចឹងខ្ញុំចុចចូលក្នុងហ្នឹងមួយបាទបងប្អូនអាចគិតមើលបន្តិចតើវាមិនយូរប្រហែលនេះបងប្អូនបាទហើយបងប្អូនចុចយកពាក នេះនេះនេះដល់ឥឡូវបងខ្ញុំមួយនេះវាលោតជាភាសាកូរ៉េបងតើបងប្អូនខ្លាប់ហាយល់ដឹងទេណាកន្លែងពាក្យថា invite ហ្នឹងបងប្អូនបាទកន្លែង invite នេះដល់សារខ្ញុំដាក់ជាភាសាកូរ៉េវាដាក់ដល់ពាក្យថាឈូតេហ្នឹងឈូតេគឺមានន័យថាការអញ្ជើញឬក៏ invite ហ្នឹងហើយនៅខាងស្ដាប់ដៃនេះបងប្អូនណាបាទនេះអញ្ចឹងខ្ញុំចុចប្រងហ្នឹងមួយមកបាទចុចលើហ្នឹងមួយមកវាហ្នឹងតំណាងការមកដល់ត្រង់នេះហ្នឹងបងប្អូនណាបាទអញ្ចឹងកន្លែងខាងក្រោមនេះឃូឃីឃីនេះគឺមាន invite យោអូតូសម្រាប់អ្នកណែនាំថាគាត់ like page ឬក៏ follow page ប៉ិនខ្ញុំហ្នឹងគឺវានឹង invite ទៅឲ្យគេចូលក្រុមដ្រိုက်តែម្ដងអញ្ចឹងបងប្អូនណាបងប្អូនអាចអានអសនៅខាងលើនេះបងប្អូនបាទនេះខាងលើមកជួរហ្នឹងបាទគេថាអ្នកដែល follow page ហ្នឹងគឺនឹងអញ្ជើញដោយស្វ័យប្រវត្តិអញ្ចឹងមុននឹងអាចអញ្ជើញបានយើងត្រូវតែបើកនៅត្រង់នេះមុខញៀននៅត្រង់នេះនេះខាងលើហ្នឹងយើងចុចត្រង់ហ្នឹងមកហើយបន្ទាប់មកយើងចុចពាក្យដាននៅខាងលើមកគឺរួចរាល់បងប្អូនបាទ បាទតែប៉ុណ្្នឹងតិចរឹករាល់បងប្អូនណាបាទអញ្ចឹងរាល់អ្នកដែលគាត់អឺ follow page របស់ខ្ញុំគឺនឹងទទួលបានជាមួយនឹងការ invite គ្រប់ដោយ auto តែម្ដងអញ្ចឹងមិនបាច់ចាំចុចផ្សាយតែគេទេពេលណាតែគេអឺ follow page របស់យើងគឺវានឹង auto ទៅគេបងប្អូនណាបាទអញ្ចឹងខ្ញុំមានធ្វើតែប៉ុណ្្នឹងទេសម្រាប់សំនៀងដឹងនេះហើយបងប្អូនសូមជួយ share ចែកម្លេះផងដើម្បីឲ្យបងប្អូនចេះដឹងតិចទៀតគាត់មិនទាន់ដឹងឲ្យគាត់បានយល់ដឹងដែរអញ្ចឹងបងប្អូនណាបាទអញ្ចឹងខ្ញុំបាទសូមអរគុណសូមជម្រាបលា